ប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Khmer News Daily បងប្អូនធ្លាប់ស្រមៃទេថាបើយើងមានរបស់មួយយ៉ាងដែលមានតម្លៃរាប់រយលានដុល្លារហោះកាត់មុខយើងប៉ុន្តែរ៉ាដាចាប់មិនបាន មើលមិនឃើញដូចជាខ្មោចតើវាជាអ្វី បាទថ្ងៃនេះយើងមិនមែននិយាយអំពីរឿង Harry Potter ទេប៉ុន្តែយើងនឹងនិយាយអំពីស្ដេចវេហាជំនាន់ចុងក្រោយរបស់សហរដ្ឋអាមេរិកគឺ F-35 Lightning II ឬ Lightning II គេថាវាជាគម្រោងផលិតអាវុធដែលថ្លៃបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សលោក ខ្លះថាវាជាកុំព្យូទ័រហក់បានឯខ្លះទៀតថាវាជារណ្ដៅដុតលុយតើការពិតវាខ្លាំងប៉ុណ្ណាតោះទៅដោះកូដសម្ងាត់របស់ F-35 ជាមួយខ្ញុំទាំងអស់គ្នា ជាដំបូងយើងត្រូវស្គាល់សាវតាវារន្តិចសិន F-35 គឺជាយន្តហោះចម្បាំងជំនាន់ទី5ផលិតដោយក្រុមហ៊ុន Lockheed Martin ពាក្យថាជំនាន់ទី5នេះមិនមែនមានន័យថាវាមាន5ម៉ាស៊ីនទេណាបងថនតែវាមានន័យថាវាមានបច្ចេកវិទ្យាពិសេសម្យ៉ាងដែលគេហៅថា stealth ឬភាសាខ្មែរយើងហៅថាបច្ចេកវិទ្យាបំបាំងកាយតើបំបាំងកាយយ៉ាងម៉េចតាមពិតទៅបើយើងមើលដោយភ្នែកទទេយើងនៅតែឃើញវាហក់ធម្មតាប៉ុន្តែសម្រាប់រ៉ាដារបស់សត្រូវវិញ F-35 គឺទូចខ្លាំងមែនតើបើតាមឯកសារពីយោធាអាមេរិកគេប្រៀបធៀបថានៅលើអេក្រង់រ៉ាដា F-35 មានទំហំស្មើនឹងកូនបាល់វាយកូនហ្គោលតែប៉ុណ្ណោះសូមស្រមៃមើលយន្តហោះទាំងមូលប៉ុន្តែរ៉ាដាឃើញតូចប៉ុនកូនបាល់នេះហើយគឺជាមូលហេតុដែលគេហៅវាថាជាឃាតករលាក់មុខវាអាចហោះចូលទៅទម្លាក់គ្រាប់បែកដល់ផ្ទះសត្រូវហើយហោះចេញមកវិញដោយសត្រូវមិនទាន់ទាំងដឹងខ្លួនផងថាមានអ្វីហោះកាត់ អ្នករចនាវាត្រូវលាក់ទុកគ្រាប់បែកនិងមីស៊ីលនៅខាងក្នុងពួកយន្តហោះទាំងអស់មិនអាចព្យួរនៅស្លាបដូចយន្តហោះសម័យមុនទេដើម្បីកុំឲ្យរ៉ាដាចាប់បានរាងវាក៏រលោងគ្មានកន្លែងណាដែលសល់ជ្រុងដើម្បីកុំឲ្យចំណាំងរ៉ាដាផ្លាតមកវិញនិយាយរួមគឺរលោងស្អាតតែសាហាវរឿងមួយទៀតដែលធ្វើឲ្យ F-35 ក្លាយទៅជាកំពូលយន្តហោះមិនមែនតែតួខ្លួនទេគឺមួករបស់ពីឡុត បងប្អូនសាកទាយមើលថាមួកសុវត្ថិភាពមួយដែលពីលុតពាក់នោះតម្លៃប៉ុន្មាន1000ដុល្លារ10000ដុល្លារទេតម្លៃវាគឺប្រហែល4សែនដុល្លារអាមេរិកក្នុងមួយមួកបាទស្ដាប់មិនច្រឡំទេ គឺ40ម៉ឺនដុល្លារគឺអាចទិញផ្ទះវីឡាឬឡាន Rolls Royce បានមួយគ្រឿងបាត់ទៅហើយហេតុអ្វីបានជាវាថ្លៃម្លេះតើមានដាំពេកមែនទេអត់ទេបងប្អូន ភាពពិសេសរបស់វា គឺវាអនុញ្ញាតឲ្យពីលិតមើលធ្លុះតួខ្លួនយន្តហោះបាន នៅជុំវិញតួខ្លួន F-35 មានកាមេរ៉ាជាច្រើនគ្រាប់រូបភាពពីកាមេរ៉ាទាំងនោះនឹងបញ្ជូនមកបង្ហាញលើកញ្ចក់មួករបស់ពីលុតភ្លាមភ្លាមៗឧទាហរណ៍ពេលពីលុតអោនមើលទៅក្រោមគាត់មិនមែនឃើញបាតយន្តហោះទេគឺគាត់ឃើញដំបូលផ្ទះឬដីនៅខាងក្រោមតែម្ដងហាក់ដូចជាគាត់កំពុងអង្គុយលើកៅអីដែលអណ្ដែតលើអាកាសអញ្ចឹងនេះហើយគឺជាបច្ចេកវិទ្យាដែលគេហៅថា augmented reality ដែលធ្វើឲ្យពីលុត F-35 មិនមានចំណុចងងឹតឬ blind spot ឡើយគេឃើញគ្រប់ជ្រុង360 degree ឥឡូវយើងមកស្គាល់បងប្អូនត្រកូល F-35 វិញម្ដង វាមិនមែនមានតែមួយ model ទេ គឺមាន3 model សំខាន់សំខាន់ A B និង C 1 F-35A the standard នេះគឺជា model ដែលប្រើច្រើនគេបំផុតសម្រាប់កងទ័ពអាកាសវាហក់ឡើងនិងចុះឡើងលើផ្លូវរត់វែងវែងធម្មតាដោយយន្តហោះដទៃទៀតដែរលក្ខណៈពិសេសគឺវាមានកំភ្លើងយន្តជាប់តួយន្តហោះស្រាប់ស្រាប់2 F-35B the Transformer អាមួយនេះទៅលយ F-35B អាចហក់ឡើងនិងចុះត្រង់បានដូចជាអូធម្មភាពអញ្ចឹងបងប្អូនគិតមើលយន្តហោះចម្បាំងលបឿនខ្លាំងសោះតែអាចឈប់ស្ងៀមលើអាកាសហើយចុះត្រង់ធ្នមខ្នំបានទៀតវាប្រើសម្រាប់នាវាដឹកយន្តហោះតូចៗឬនៅតំបន់ដែលមិនមានផ្លូវរត់វែងៗកន្លែងនេះហើយដែលវិស្វករត្រូវឈឺក្បាលខ្លាំងមែនទែនដើម្បីបង្កើតកង្ហាំងនៅកណ្ដាលតួវា3 F-35C the carrier type model នេះសម្រាប់កងទ័ពជើងនៅអាមេរិក Navy វាមានស្លាបធំគេបំផុតដើម្បីអាចចកត្រង់លើនាវាដឹកយន្តហោះខ្នាតយក្សបាន ស្លាបរបស់វាអាចបត់បានដើម្បីសន្សំសន្សំកន្លែងចតនៅលើនាវា ស្ដាប់មកដល់ត្រឹមនេះដូចជាល្អឥតខ្ចោះមែនទេប៉ុន្តែ F-35 ក៏មានរឿងអាស្រូវមិនតិចដែរពិសេសគឺរឿងលុយ គម្រោង F35 ទាំងមូលគេបានប៉ាន់ស្មានថានឹងត្រូវចំណាយលុយសរុបប្រហែល1.7 trillion ដុល្លារពេញជីវិតគម្រោងនេះលេខនេះគឺច្រើនជាង GDP របស់ប្រទេសជាច្រើននៅលើលោកទៅទៀតកាលពីដំបូងដំបូង F35 មានបញ្ហាច្រើនណាស់ដូចជាបញ្ហាកម្មវិធីកុំព្យូទ័របញ្ហាកៅអីច្រើនចិននិងបញ្ហាម៉ាស៊ីនគេធ្លាប់រិះគន់ថាចាយលុយទិញ Ferrari តែបានគុណភាពត្រឹមតែម៉ូតូកញ្ចោះប៉ុន្តែមកដល់បច្ចុប្បន្នបញ្ហាភាគច្រើនបានត្រូវបានដោះស្រាយហើយហើយអ្វីដែលគួរឲ្យអស់សំណើចនោះគឺទោះបីជាគេរិះគន់ថារបស់នេះថ្លៃតែប្រទេសជាច្រើនដូចជាជប៉ុនអង់គ្លេសអ៊ីស្រាអែលនិងប្រទេសនៅអឺរ៉ុបកំពុងតែតម្រង់ជ្រានគ្នាទិញ F35 នេះយកទៅប្រើព្រោះគេជឿថាគ្មានយន្តហោះណាទំនើបជាងនេះទៀតហើយក្នុងពេលបច្ចុប្បន្នដើម្បីទប់ទល់នឹងយន្តហោះចិនឬរុស្ស៊ីសរុបមកវិញ F35 Lightning II មិនមែនជាយន្តហោះចម្បាំងសម្រាប់បាញ់គ្នាធម្មតាទេតែវាជាមជ្ឈមណ្ឌលទិន្នន័យហោះបានវាអាចផ្ដុំទិន្នន័យពីគ្រប់កន្លែងចែកចាយទៅឲ្យកងទ័ពជើងគោកជើងនៅនិងយន្តហោះដទៃទៀតវាប្រៀបដូចជា quarterback ឬអ្នកបញ្ជាការក្នុងការប្រកួតកីឡាអញ្ចឹងចុះបងប្អូនយល់យ៉ាងណាដែរតើយន្តហោះតម្លៃរាប់រយលានដុល្លារនេះស័ក្តិសមនឹងតម្លៃដែលគេចាយទេឬមួយគ្រាន់តែជាការខ្ជិះខ្ចាយកុំភ្លេចខាតមិនមែនទេកុំភ្លេច comment នៅខាងក្រោមប្រាប់ admin ផងណាបងប្អូនហើយប្រសិនបើបងប្អូនពេញចិត្តការបកស្រាយបែបនេះសូមជួយចុច like share និង subscribe Channel Khmer News Daily ដើម្បីទទួលបានវីដេអូចំណេះដឹងថ្មីៗនិងព័ត៌មានយោធាប្លែកៗជារៀងរាល់ថ្ងៃសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា។